โอเคสวัสดีเนี่ยทั้งคนนี้สวัสดีมาการวิดีโอระบบขยมจังทั้งอันนี้คือขยมเมนคนเลือกทำไมมวยเตะหายแต่คนเลือกทำไมนู้คือเตะตรงตอนนั้นเนี่ยทั้งคนนี้ได้ปราเซวากรรมระบบสมาร์ทอย่างเงี้ยหายจิตตุเตยยังปราเซวาสมาร์ทคือเวียปีบะเหมือนแต่จิบเซคือหนุ่มไปหยบหายจิบเซตตินู้คือนอตามดับบอลจนนอบัสหรือก็นอตามดับบอลประสาทอย่างเงี้ยចំណៅតាមតំបន់ទាំងនោះគឺវាអត់មានសេវាស្មាតទេយើងខលយើងជាពិសេសគឺយើងពិបាកខលមែនទែនអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹង5អ្នកទាំងអស់គ្នាពីរបៀបដាក់សេវាស្មាតហ្នឹងឲ្យបានពេញកម្មតែម្ដងអញ្ចឹងដូចអ្នកទាំងអស់គ្នាឃើញនេះខ្ញុំជួយអស់ឲ្យឃើញនេះឲ្យចង់ព្រួយមកនេះគឺសេវា 4G មែនប៉ុន្តែសេវាតែមួយកម្មគាត់ហើយខ្ញុំនៅកណ្ដាលក្រុងផងនេះសេវាតែមួយកម្មទេអូខេអញ្ចឹងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពីរបៀបដាក់ឲ្យពេញកម្មតែម្ដងដើម្បីយើងងាយស្រួលនិយាយគ្នាអត់មានភាពរអាក់រអួលបើមកកម្មអញ្ចឹងនិយាយបន្តិចដាក់បន្តិចដាក់ហើយលឺរកកប់មែនទែនអូខេអញ្ចឹងមុននឹងចាប់ផ្ដើមសូមអ្នកទាំងអស់គ្នាជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតអូខេអញ្ចឹងយើងចូលមកកាន់ Setting សិនមកโอเคយើងចូលមកកាន់ setting បន្ទាប់មកយើងចូល connection បន្ទាប់មកទៀតយើងចូល sim manager អញ្ចឹងសម្រាប់ទូរស័ព្ទផ្សេងគ្នាដូចអានេះគឺម៉ាក Samsung អញ្ចឹងសម្រាប់ទូរស័ព្ទផ្សេងក្រៅពី Samsung វាមានកន្លែងចូលផ្សេងគ្នាប៉ុន្តែសំខាន់គឺយើងចូលមកកន្លែងនេះកន្លែង sim ហ្នឹងបន្ទាប់មកយើងនេះកន្លែងនេះ network โอเคអញ្ចឹងកន្លែងហ្នឹងវាមាន LTE ហ្នឹង 4G LTE 3G 2G ហើយវាដាក់ Auto Connect អញ្ចឹងតំបន់ណាដែលមានសេវាខ្សោយវាលោត 2G មានសេវាខ្លាំងវាលោត 4G អញ្ចឹងណាអញ្ចឹងសម្រាប់យើងដែលនៅយើងឧទាហរណ៍យើងទៅតាមព្រៃឬទៅតាមចំណបត្តិឬក៏នៅពេលយប់យើងចង់និយាយគ្នាគឺយើងដាក់នេះដាក់សេវា 2G នេះមកគឺសេវាវាឡើងពេញកម្មយើងនិយាយគ្នាអត់មានភាពរអាក់រអួលទេអូខេអញ្ចឹងខ្ញុំដាក់ឲ្យមើលចាំមើលនេះសេវានេះគឺមួយកម្មទេចាំមើលខ្ញុំដាក់ឲ្យមើលណាយើងរងចាំមួយផ្លេតវានឹងលោតឡើងកម្មហើយអូខេឃើញទេនេះអ្នកអូខេឃើញទេវាឡើងកម្មហើយ2កម្ម3កម្ម4កម្ម5កម្មពេញបឹកឃើញទេនឹងគឺយើងអាចនិយាយគ្នាបានយ៉ាងស្រួលអត់មានភាពរអាក់រអួលទេនៅតាមតំបន់ប្រសាទឬក៏នៅតាមជនបទក៏អាចនិយាយគ្នាបានស្រួលដែរប៉ុន្តែកាលណាតែយើងដាក់ 2G អញ្ចេះគឺយើងអាចប្រើអ៊ីនធឺណិតបានទេគឺអ៊ីនធឺណិតវាលោតអសអើអញ្ចឹងយើងអាចបើកអ៊ីនធឺណិតបានទេនៅពេលដែលយើងចង់ប្រើអ៊ីនធឺណិតគឺយើងត្រូវ select your 4G វិញអូខេយើងត្រូវ select your 4G វិញប៉ុន្តែនៅពេលដែលតំបន់ហ្នឹងវាមានសេវាម្ដងខ្លាំងម្ដងខ្សោយយើងអាចយក 3G នេះ 3G នេះអាចប្រើអ៊ីនធឺណិតបើក YouTube បានហើយក៏អាចខលចេញចូលបានរៀងស្រួលដែរវាក្រាន់ជាង 4G 4G បានតែប្រើអ៊ីនធឺណិតទេសម្រាប់តំបន់ដែលខ្សោយសេវាណាអញ្ចឹងខ្ញុំនិយាយក៏តំបន់ដែលខ្សោយសេវាតំបន់ដែលខ្សោយសេវានោះគឺយើងប្រើ 2G មកអ្នកទាំងគ្នាឃើញទេសេវាគឺវាពេញបឹបរហូតអត់ស្រកទេឬក៏យើងអាចប្រើ 3G 3G វាសេវាវាអត់សូវពេញដូច 2G ទេតែយើងអាចប្រើអ៊ីនធឺណិតបាននេះ 3G 3G ក៏នៅតែពេញតែជាទូទៅគឺវាអត់សូវពេញទេតែយើងអាចប្រើអ៊ីនធឺណិតបានឥឡូវយើងសាកដាក់ 4G មកវិញសេវានេះវានឹងធ្លាក់ចុះអូខេយើងដាក់ 4G មកវិញនេះអ្នកនរគ្នាឃើញដាក់ 4G លោតតែមួយកម្មទេហើយមើលជួនកាលអត់មានផងនេះអញ្ចឹងបើគេខលមកគឺខលអត់ងាយចូលហើយក៏មិនអាចនិយាយតាក់ទងគ្នាបានស្រួលដែរវារកការកុំមែនទេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់នៅចំណុចនេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តនៅវីដេអូនេះកុំភ្លេចចុច Subscribe ចុច Like និងចុច Share នៅវីដេអូនេះផងខ្ញុំបាទបរិយពី Channel បរិយ Daily សូមជម្រាបលា